ថ្ងៃទី13ខែតុលាឆ្នាំ2020អាយដាមនាយដាមសារីគុនគីមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនិងអាយដាមបណ្ឌិតម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានគណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយខេត្តពោធិ៍សាត់រួមជាមួយនឹងអាយដាមលោកជំទាវលោកឧស្រីអមដំណើរមួយចំនួនទៀតបានចុះពិនិត្យមើលស្ថានភាពទឹកចំនួននិងជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះលិចផ្ទះសំបែងលិចផ្លូវធ្វើដំណើរឆ្ងាយដាច់ពីគេនៅភូមិផ្ទះកោឃុំលងវិលស្រុកកណ្ដៀងអាយដាមទេសរដ្ឋមន្ត្រីនិងអាយដាមអភិបាលនៃគណៈអភិបាលខេត្តបានចាត់វិធានការជំនួយប្រជាពលរដ្ឋសត្វពាហនៈដាក់តាមទីទួលសុវត្ថិភាពព្រមទាំងបានចែកអំណោយមនុស្សធម៌ក្នុងមួយគ្រួសារទទួលបានមី1កេសត្រីខ10កំប៉ុងនិងគីតសម្ភារៈអនាម័យខ្លួនប្រាណ1កញ្ចប់សម្រាប់ដោះតល់ក្នុងកលតិស័កកំប៉ុងជួបគ្រោះទឹកចំនួននេះជាមួយគ្នានេះក៏មានធ្វើពិធីប្រគល់ទទួលទូកនិងអបអរចំនួន20គ្រឿងរួមទាំងសម្ភារៈមួយចំនួនទៀតរបស់អង្គការការីតាសដល់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយទុកសម្រាប់សង្គ្រោះប្រជាពលរដ្ឋលិចទឹកចំនួនផងដែរការដោះស្រាយទុកលំបាករបស់ប្រជាពលរដ្ឋគឺជាកាតព្វកិច្ចចម្បងនិងស្នូលរបស់មន្ត្រីរាជការការចែកចំណួយមនុស្សធម៌នេះពេលនេះគឺមិនត្រូវផ្ដោតតែទៅលើអ្នកជំនាញមកទួលសវត្ថភាពទេហើយក៏មិនត្រូវប្រកាន់និន្នាការនយោបាយពុយសាសពណ៌សម្បុរផងដែរត្រូវរកឲ្យឃើញនិងទៅដល់ឲ្យដល់គោដៅប្រជាពលរដ្ឋងាករងគ្រោះតាមខ្នងផ្ទះនីមួយៗសូមបញ្ជាក់ថាកាលពីថ្ងៃទី10 11 12ខែតុលាឆ្នាំ2020អាយដាមនាយដាមសណៃគុនគីមទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនិងអាយដាមបណ្ឌិតម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានគណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយខេត្តរួមជាមួយនឹងក្រុមការងារខាងលើក៏បានចុះសួរសុខទុក្ខនិងនាំយកអំណោយទៅចែកជូនបងប្អូនប្រជាពលរដ្ឋនៅភូមិចំការជ័យខាងជើងចំការជ័យខាងត្បូងភូមិអូស្ដៅភូមិដង្គាសង្កាត់ផ្ទះប្រៃនិងភូមិអូតូងសង្កាត់ចម្រើនផលក្រុងពោធិ៍សាត់ផងដែរទាំងអស់នេះគឺជាសកម្មភាពរបស់ថ្នាក់ដឹកនាំចុះជួយប្រជាពលរដ្ឋក្នុងពេលមានទុក្ខលំបាកមិនបណ្ដោយឲ្យប្រជាពលរដ្ឋណាម្នាក់ស្លាប់ដោយអត់អាហារដោយមិនបានដឹងឬដឹងហើយមិនបានដោះស្រាយនោះទេ